នាំមកជូនដោយ Vichem ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជានៅព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន36អ្នកថែមទៀតដែលសុទ្ធតែជាករណីឆ្លងក្នុងសហគមន៍ក្នុងព្រឹត្តិការណ៍20កុម្ភៈយោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SBM News ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន36អ្នកក្នុងនោះសុទ្ធតែជាការឆ្លងក្នុងសហគមន៍ក្រសួងសុខាភិបាលនៅថ្ងៃទី18ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសពីការព្យាបាលជំងឺ COVID-19 ចំនួន58នាក់ជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី18ខែមីនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន1541នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន898នាក់និងអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន640នាក់និងស្លាប់ម្នាក់ក្រសួងសុខាភិបាលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកវិទ្យាស្ថាន Pasteur កម្ពុជាវិទ្យាស្ថានសុខភាពសាធារណៈនិងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចបានល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លង COVID-19 នៅក្នុងប្រទេសកម្ពុជាផងដែរនៅល្ងាចថ្ងៃទី17ខែមីនាឆ្នាំ2021បរិសម្នាក់ដែលមានហានិភ័យខ្ពស់ជាប់ពាក់ព័ន្ធផ្ទាល់ជាមួយអ្នកជំងឺ COVID-19 គឺឪពុកម្ដាយធ្វើតេស្តវិជ្ជមានបានព្យាយាមគេចវេះមិនព្រមឲ្យក្រុមគ្រូពេទ្យយកសំណាក់បើទោះបីជាក្រុមគ្រូពេទ្យបានព្យាយាមបញ្ចុះបញ្ចូលពន្យល់ហេតុផលយ៉ាងណាក៏ដោយដែលមានការស្នើសុំពីក្រុមគ្រូពេទ្យកម្លាំងអន្តរាគមន៍របស់កងរាជអាវុធហត្ថរាជធានីភ្នំពេញដែលត្រៀមនៅសាលារាជធានីភ្នំពេញដឹកនាំដោយលោកវរៈសេនីយ៍ឯកសៀទីននាយរងសេនាធិការដ្ឋាននិងជាប្រធានក្រុមការងារប្រតិបត្តិប្រយុទ្ធប្រឆាំងជំងឺ COVID-19 កងរាជអាវុធហត្ថរាជធានីភ្នំពេញបានចេញសហការជាមួយគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌដូនពេញដឹកនាំដោយលោកមុកច័ន្ទករណាអភិបាលរងនៃគណៈអភិបាលខណ្ឌដូនពេញនិងក្រុមគ្រូពេទ្យក្រសួងសុខាភិបាលចុះទៅដល់ទីតាំងផ្ទាល់ស្ថិតនៅផ្ទះជាន់ទី4ផ្លូវព្រះមុនីវង្សភូមិ2សង្កាត់ផ្សារថ្មីទី2ខណ្ឌដូនពេញនាំខ្លួនបរិសុទ្ធដែលចង់គេចវេះម្នាក់នោះទៅកាន់មណ្ឌលព្យាបាលជំងឺ COVID-19 ចាក់អង្រែក្រោមបានដោយជោគជ័យនាំមកជូនដោយ Vichem ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាតៃវ៉ាន់បានបញ្ចប់ការត្រួតពិនិត្យលើវ៉ាក់សាំង AstraZeneca PLC COVID-19 លើកដំបូងរបស់ខ្លួនហើយការចាប់វ៉ាក់សាំងដំបូងអាចចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃច័ន្ទសប្តាហ៍ក្រោយវ៉ាក់សាំងដំបូងបង្អស់របស់កោះតៃវ៉ាន់ចំនួន 117,000 ដូសដែលអភិវឌ្ឍដោយ AstraZeneca បានមកដល់កាលពីដើមខែនេះបើទោះបីជាពួកគេមិនទាន់ចាប់ផ្ដើមប្រើក៏ដោយនៅក្នុងសេចក្តីថ្លែងការណ៍ជាវីដេអូកាលពីល្ងាចថ្ងៃពុធលោកចិនឈូបៀនអ្នកនយោបាយនិងជាមេធាវីជនជាតិតៃវ៉ាន់បាននិយាយថាដូសដែលបានមកពីរោងចក្ររបស់ប្រទេសកូរ៉េខាងត្បូងឥឡូវនេះបានបញ្ចប់ការត្រួតពិនិត្យចុងក្រោយដោយរដ្ឋបាលចំណីអាហារនិងឱសថរបស់តៃវ៉ាន់ហើយនឹងចាប់ផ្ដើមប្រើប្រាស់ចាប់ពីព្រឹកថ្ងៃច័ន្ទសប្តាហ៍ក្រោយលោកបន្តថាមនុស្សប្រហែលជា 60,000 នាក់នឹងទទួលវ៉ាក់សាំងដូសដំបូងរបស់ពួកគេយើងកំពុងផ្ដល់អាទិភាពដល់បុគ្គលិកសុខាភិបាលដើម្បីទទួលការចាក់វ៉ាក់សាំងបង្ការរោគនេះកាលពីខែធ្នូកោះតៃវ៉ាន់បាននិយាយថាខ្លួនបានយល់ព្រមទិញវ៉ាក់សាំងជិត20លានដូសក្នុងនោះមាន10លានដូសមកពីក្រុមហ៊ុន AstraZeneca បណ្ដាប្រទេសអឺរ៉ុបជាង10បានផ្អាកការប្រើប្រាស់វ៉ាក់សាំង AstraZeneca ចំពេលដែលមានការព្រួយបារម្ភអំពីសុវត្ថិភាពរបស់ខ្លួនបើទោះបីជាអង្គការសុខភាពពិភពលោកនិយាយថាអត្ថប្រយោជន៍របស់វាមានច្រើនជាងហានិភ័យក៏ដោយគួររំលឹកផងដែរថាមានតែអ្នកជំងឺ COVID-19 ចំនួន24អ្នកប៉ុណ្ណោះដែលកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យតៃវ៉ាន់កោះនេះបានគ្រប់គ្រងការរីករាលដាលនៃជំងឺរាតត្បាតនេះបានយ៉ាងល្អដោយសារតែការបង្ការបានទាន់ពេលវេលានិងមានប្រសិទ្ធភាពរួមទាំងការបិទព្រំដែនរបស់ខ្លួនផងដែរការ
វាយប្រហារទៅលើរោងចក្រមួយចំនួនដែលផ្ដល់ហិរញ្ញប្បទានដោយចិននៅទីក្រុងយ៉ាងហ្គននាំឲ្យមានការឆ្លើយតបទាំងកំហឹងពីទីក្រុងប៉េកាំងដោយត្រូវបានអូសទាញឲ្យចូលទៅក្នុងភាពវឹកវរដែលកំពុងតែកើនឡើងនៅមីយ៉ាន់ម៉ាបើទោះបីជាខ្លួនបានព្យាយាមមិនឲ្យមានការជាប់ពាក់ព័ន្ធក៏ដោយកាលពីចុងសប្តាហ៍មុនបន្ទាប់ពីរោងចក្រចិនមួយចំនួននៅក្បែរទីក្រុងយ៉ាងហ្គនត្រូវបានវាយប្រហារដោយក្រុមមិនស្គាល់អត្តសញ្ញាណប្រទេសចិនបានព្រមានថាខ្លួនអាចនឹងពិចារណាសកម្មភាពដ៏ខ្លាំងក្លាបន្ថែមទៀតដើម្បីការពារផលប្រយោជន៍របស់ពួកគេនៅថ្ងៃអាទិត្យជាថ្ងៃដ៏អាក្រក់បំផុតនៃអំពើហិង្សាចាប់តាំងពីរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈមកកម្លាំងសន្តិសុខបានសម្លាប់បាតកោប្រហែលជា100នាក់និងឃុំខ្លួនប្រជាជនប្រមាណជា2000នាក់ហើយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញដោយស្ថានទូតចិនប្រចាំយ៉ាងហ្គនខ្លួនមិនបាននិយាយអំពីការសម្លាប់នៅទីក្រុងនោះទេប៉ុន្តែផ្ទុយទៅវិញបានថ្កោលទោសការវាយប្រហារទៅលើរោងចក្រមួយចំនួនដែលមានទំនាក់ទំនងជាមួយចិនដោយត្រូវបានដុតបំផ្លាញនៅក្នុងតំបន់នោះចំពោះអត្តសញ្ញាណរបស់អ្នកវាយប្រហារមិនត្រូវបានគេដឹងច្បាស់ភ្លាមៗនោះទេប៉ុន្តែក្រុមបាតកោមីយ៉ាន់ម៉ាប្រឆាំងនឹងការកាន់កាប់របស់យោធាកំពុងតែប្រែក្លាយកំហឹងរបស់ពួកគេកាន់តែខ្លាំងឡើងប្រឆាំងនឹងប្រទេសចិនចំពោះការគ្រប់គ្រងពួកយោធានិងការលើកឡើងអំពីរដ្ឋប្រហារថាជាបញ្ហាផ្ទៃក្នុងនៅក្នុងការបញ្ចេញមតិដោយផ្ទាល់ជាលើកដំបូងអំពីការព្រួយបារម្ភពីស្ថានភាពនៅមីយ៉ាន់ម៉ារដ្ឋាភិបាលចិនបានអំពាវនាវឲ្យមានការគៀបសង្កត់លើប្រព័ន្ធផ្សព្វផ្សាយនិងជំរុញឲ្យមីយ៉ាន់ម៉ាចាត់វិធានការដើម្បីជៀសវាងយ៉ាងដាច់ខាតនៅការកាត់ឡើងវិញនៃឧបទ្ទវហេតុបែបនេះនៅក្នុងសេចក្តីថ្លែងការណ៍បន្ទាន់នៅថ្ងៃអាទិត្យអ្នកនាំពាក្យក្រសួងការបរទេសចិនជៀសវាងនិយាយអំពីការស្លាប់និងរបួសរបស់ជនស៊ីវិលនិងនិយាយថាចិនមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីផលប៉ះពាល់លើសុវត្ថិភាពនៃស្ថាប័ននិងបុគ្គលិកចិនចំណែកប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ចិន CGTN បានបន្តព្រមានថាចិននឹងមិនអនុញ្ញាតឲ្យផលប្រយោជន៍របស់ខ្លួនត្រូវបានប៉ះពាល់ដោយសារតែការឈ្លានពានបន្ថែមទៀតជាដាច់ខាតនិងបន្ថែមថាប្រសិនបើអាជ្ញាធរមិនអាចផ្ដល់ជូនបានហើយភាពវឹកវរនៅតែបន្តរីករាលដាលចិនអាចនឹងត្រូវបង្ខំឲ្យចាត់វិធានការយ៉ាងម៉ឺងម៉ាត់ថែមទៀតដើម្បីការពារផលប្រយោជន៍របស់ខ្លួន CGTN បានឲ្យដឹងថាទូរលេខសរុបកាលពីថ្ងៃច័ន្ទបានបង្ហាញថាសហគ្រាសដែលផ្ដល់មូលនិធិដោយចិនចំនួន32ត្រូវបានខូចខាតនៅក្នុងការផ្ទុះឡើងនៃការបំផ្លិចបំផ្លាញនិងការដុតកាលពីថ្ងៃអាទិត្យហើយបើយោងតាមស្ថានទូតចិនបុគ្គលិកជនជាតិចិន2នាក់បានរងរបួសទន្ទឹមនឹងនេះការខាត់បង់សរុបមានចំនួនទឹកប្រាក់ប្រមាណជា37លានដុល្លារដោយឡែកបន្ទាប់ពីការប្រកាសរបស់ស្ថានទូតចិនរបបសឹកបានដាក់ចេញច្បាប់អាជ្ញាសឹកនៅឯតំបន់ហាឡង់ថាយ៉ានិងស្រុកជាច្រើនទៀតនៅក្នុងទីក្រុងយ៉ាងហ្គនផងដែរគួររំលឹកផងដែរថាមុនពេលវាយប្រហារនៅថ្ងៃអាទិត្យទីក្រុងប៉េកាំងបានព្រួយបារម្ភយ៉ាងខ្លាំងពីការគំរាមកំហែងនានាដោយសកម្មជនគាំទ្រលទ្ធិប្រជាធិបតេយ្យចំពោះបំពង់បង្ហូរប្រេងភ្លោះនិងឧស្ម័នដែលគាំទ្រដោយចិនដែលមានចម្ងាយជិត800គីឡូម៉ែត្រឆ្លងកាត់ប្រទេសមីយ៉ាន់ម៉ាពីខេត្តយូណានភាគខាងត្បូងប្រទេសចិនទៅភាគខាងលិចរដ្ឋរ៉ាខិននៅមីយ៉ាន់ម៉ាលោកបៃធានប្រធានកិច្ចការសន្តិសុខខាងក្រៅសម្រាប់ក្រសួងការបរទេសចិនបានរៀបចំការប្រជុំតាមវីដេអូបន្ទាន់ជាមួយនឹងក្រសួងមហាផ្ទៃមីយ៉ាន់ម៉ានិងរដ្ឋមន្ត្រីការបរទេសដើម្បីប្រាប់ដល់របបយោធាក្នុងការធានាសន្តិសុខដល់បំពង់បង្ហូរប្រេងបើយោងតាមកំណត់ត្រាលេខធ្លោនៃកិច្ចប្រជុំដែលដកស្រង់ដោយវិទ្យុសំឡេងសហរដ្ឋអាមេរិកលោកបៃធានបាននិយាយថាការរិះគន់អំពីបំពង់បង្ហូរឧស្ម័នមិនគួរត្រូវបានអនុញ្ញាតទេព្រោះវាមានសារៈសំខាន់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់មីយ៉ាន់ម៉ាអង្គភាពពាក់ព័ន្ធនានាគួរតែគ្រប់គ្រងព័ត៌មានคล้ายៗទាក់ទងនឹងគម្រោងនេះឲ្យបានប្រទេសចិនបានបោះជំហានស្រាលៗដែលត្រូវបានមើលឃើញថាជាការបង្ហាញអំពីការគាំទ្ររបស់ខ្លួនចំពោះការកាន់កាប់យោធារដ្ឋប្រហារនៅថ្ងៃទី1ខែកុម្ភៈនិងរបបយោធានោះការមិនទុកចិត្តរបស់សាធារណជនចំពោះជំហររបស់ចិននៅតែបន្តជំរុញឲ្យមានប្រតិកម្មពីចលនាតវ៉ានិងធ្វើការវិនិច្ឆ័យដោយប្រតិកម្មនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមម្ចាស់អាជីវកម្មមីយ៉ាន់ម៉ាម្នាក់បានបង្ហោះសារនៅក្នុង Twitter ថាដូច្នេះមិនមែនជាកិច្ចការផ្ទៃក្នុងទៀតទេប្រទេសចិនពេលនេះកំពុងប្រើពាក្យខ្លាំងៗនៅពេលដែលផលប្រយោជន៍របស់ពួកគេត្រូវបានគំរាមកំហែងប្រទេសចិនបានអនុម័តវ៉ាក់សាំងការពារ COVID-19 មួយទៀតហើយសម្រាប់ការប្រើប្រាស់ជាបន្ទាន់ដោយវ៉ាក់សាំងនេះបង្កើតឡើងដោយប្រធានមជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺរបស់ចិនវិទ្យាស្ថានជីវបច្ចេកវិទ្យាសាស្ត្រចិនបាននិយាយកាលពីថ្ងៃច័ន្ទថាកៅហ្វូដែលជាប្រធាន CDC របស់ចិនបានដឹកនាំការបង្កើតវ៉ាក់សាំងការពារ COVID-19 ថ្មីដែលត្រូវបានអនុម័តដោយនាយកដ្ឋានចិនកាលពីសប្តាហ៍មុនសម្រាប់ការប្រើប្រាស់ជាបន្ទាន់ Procian Subunit
គឺជាវ៉ាក់សាំងកូវីដទី4របស់ចិនដែលត្រូវបានផ្ដល់ការអនុញ្ញាតឲ្យប្រើប្រាស់ជាបន្ទាន់ប្រទេសចិនបានអនុម័តវ៉ាក់សាំងចំនួន4ដែលបង្កើតឡើងដោយក្រុមហ៊ុនចំនួន3សម្រាប់ការប្រើប្រាស់ទូទៅវ៉ាក់សាំងនេះត្រូវបានបង្កើតរួមគ្នាដោយអានហ៊ុយ ស៊ីហ្វេ ឡុងខំ Biopharmaceutical និងបណ្ឌិតសភាវិទ្យាសាស្ត្រចិនពួកគេបានបញ្ចប់ការសាកល្បងដំណាក់កាលទី1និងដំណាក់កាលទី2កាលពីខែតុលាឆ្នាំមុនហើយបច្ចុប្បន្នកំពុងធ្វើការសាកល្បងដំណាក់កាលចុងក្រោយនៅអ៊ូបេគីស្ថានប៉ាគីស្ថាននិងឥណ្ឌូនេស៊ីវ៉ាក់សាំងនេះត្រូវបានអនុម័តដោយប្រើប្រាស់នៅអ៊ូបេគីស្ថាននៅថ្ងៃទី1មិនិនាអ្នកនាំពាក្យរបស់ក្រុមហ៊ុនបាននិយាយថាទិន្នន័យមិនអាចត្រូវបានចែករំលែកនៅពេលនេះទេប៉ុន្តែក្រុមហ៊ុនកំពុងផ្ដល់ព័ត៌មានយ៉ាងសកម្មដល់អាជ្ញាធរសុខាភិបាលប្រទេសចិនមានភាពយឺតយ៉ាវក្នុងការចាក់វ៉ាក់សាំងជូនប្រជាជនរបស់ខ្លួនចំនួន 1.4 លាននាក់ហើយបើទោះបីមានវ៉ាក់សាំងចំនួន4សម្រាប់ការប្រើប្រាស់ជាទូទៅក៏ដោយនោះយោងតាមមន្ត្រីរដ្ឋាភិបាលបាននិយាយនៅថ្ងៃច័ន្ទនៅទីក្រុងប៉េកាំងថាតួលេខចុងក្រោយបង្ហាញថាខ្លួនបានចាក់វ៉ាក់សាំងចំនួន 64.98 លានដុល្លារហើយប្រទេសចិនបានកំណត់គោលដៅដែលខ្លួនចាត់ទុកថាជាចំនួនប្រជាជនសំខាន់សម្រាប់ការចាក់វ៉ាក់សាំងពោលគឺបុគ្គលិកសុខាភិបាលអ្នកដែលធ្វើការតាមព្រំដែនពន្ធគយនិងឧស្សាហកម្មជាក់លាក់ដែលរដ្ឋាភិបាលជ្រើសរើសហើយវ៉ាក់សាំងនេះពីមុនត្រូវបានកំណត់ចំពោះមនុស្សពេញវ័យដែលមានអាយុ18ទៅ59ឆ្នាំប៉ុណ្ណោះប៉ុន្តែទីភ្នាក់ងារព័ត៌មានចិនសិនហួរបានរាយការណ៍កាលពីចុងសប្តាហ៍ថានៅតាមសង្កាត់នីមួយមួយចំនួនក្នុងទីក្រុងប៉េកាំងមជ្ឈមណ្ឌលសុខភាពក្នុងតំបន់បានចាប់ផ្ដើមផ្ដល់វ៉ាក់សាំងដល់អ្នកដែលមានអាយុលើសពី60ឆ្នាំហើយនៅក្នុងអំឡុងកិច្ចពិភាក្សាទ្វេភាគីនៅទីក្រុងតូក្យូកាលពីថ្ងៃអង្គាររដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Antony Blinken បានរិះគន់ការគំរាមកំហែងរបស់ចិនចំពោះស្ថិរភាពក្នុងតំបន់និងព្រមានថាសហរដ្ឋអាមេរិកនិងជប៉ុននឹងធ្វើសកម្មភាពឆ្លើយតបប្រសិនបើចាំបាច់លោក Blinken និងរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោក Lloyd Austin បានជួបជាមួយសមាភាគីរបស់ពួកគេនៅទីក្រុងតូក្យូសម្រាប់កិច្ចពិភាក្សាទ្វេភាគីជាបន្តបន្ទាប់និងគូបញ្ជាក់ពីការធ្វើដំណើរអន្តរជាតិលើកដំបូងរបស់មន្ត្រីខុទ្ទកាល័យរបស់លោក Joe Biden ដំណើរនេះកើតឡើងបន្ទាប់ពីប្រធានាធិបតី Biden បានជួបជាមួយមេដឹកនាំឥណ្ឌាអូស្ត្រាលីនិងជប៉ុននៅក្នុងកិច្ចប្រជុំកំពូលសម្ព័ន្ធភាពចតុភាគីតាមរយៈវីដេអូកាលពីថ្ងៃសុក្រនៅក្នុងកិច្ចប្រជុំពហុភាគីលើកដំបូងរបស់លោកក្នុងនាមជាប្រធានាធិបតីលោក Blinken បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នាមួយក្នុងទីក្រុងតូក្យូថាយើងជឿជាក់លើលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរួមទាំងនីតិរដ្ឋផងដែរពីព្រោះយើងបានមើលឃើញពីរបៀបដែលប្រទេសរបស់យើងកាន់តែរឹងមាំឡើងដោយសារយើងប្រកាន់ខ្ជាប់នៅគុណតម្លៃទាំងនោះហើយឥឡូវនេះនៅកន្លែងជាច្រើនពួកគេស្ថិតនៅក្រោមការគំរាមកំហែងរួមទាំងនៅក្នុងតំបន់នេះជាឧទាហរណ៍ធ្វើរដ្ឋប្រហារយោធានិងការតវ៉ាទ្រង់ទ្រាយធំនៅមីយ៉ាន់ម៉ាជាដើមនោះចំពោះប្រទេសចិនវិញលោកបានមានប្រសាសន៍ថាប្រទេសចិនប្រើការបង្ខិតបង្ខំនិងការឈ្លានពានដើម្បីលុបបំបាត់ស្វ័យភាពជាប្រព័ន្ធនៅហុងកុងកាត់ផ្តាច់ប្រជាធិបតេយ្យនៅកោះតៃវ៉ាន់រំលោភសិទ្ធិមនុស្សនៅស៊ីនជៀងនិងទីបេក៏ដូចជាអះអាងការទាមទារដែនសមុទ្រនៅសមុទ្រចិនខាងត្បូងដែលរំលោភលើច្បាប់អន្តរជាតិយើងនឹងរុញថយក្រោយវិញជាការឆ្លើយតបប្រសិនបើចាំបាច់នៅពេលដែលចិនប្រើការបង្ខិតបង្ខំឬការឈ្លានពានដើម្បីដើរតាមផ្លូវរបស់ខ្លួនថ្លែងទៅកាន់អ្នកសារព័ត៌មានលោក Austin បានមានប្រសាសន៍ថាប្រទេសចិនបានចំណាយពេល2ទសវត្សរ៍ចុងក្រោយនេះក្នុងការធ្វើទំនើបកម្មយោធារបស់ខ្លួនខណៈពេលដែលសហរដ្ឋអាមេរិកបានផ្ដោតទៅលើមជ្ឈមបូព៌ាដូច្នេះគោលដៅរបស់យើងគឺធ្វើឲ្យប្រកាសថាយើងរក្សាបាននូវការប្រកួតប្រជែងគ្នាលើប្រទេសចិនឬនរណាម្នាក់ផ្សេងទៀតដែលចង់គំរាមកំហែងដល់យើងឬសម្ព័ន្ធមិត្តរបស់យើងនោះលោកក៏បានបន្ថែមថាយើងបានបង្កើតនៅផែនការប្រតិបត្តិនិងសមត្ថភាពដើម្បីអាចទប់ស្កាត់អ្នកឈ្លានពានណាមួយបានចំណែករដ្ឋមន្ត្រីការបរទេសជប៉ុនលោក Toshimitsu Motegi បានមានប្រសាសន៍តាក់ទងទៅនឹងការផ្លាស់ប្ដូរនៃបរិយាកាសយុទ្ធសាស្ត្ររបស់ Indo-Pacific នៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះទាំងសមត្ថភាពយោធានិងតុល្យភាពអំណាចសណ្ដាប់ធ្នាប់អន្តរជាតិដោយសេរីនិងបើកចំហត្រូវបានជំទាស់យ៉ាងខ្លាំងដោយការប៉ុនប៉ងដើម្បីផ្លាស់ប្ដូរស្ថានភាពបច្ចុប្បន្នដោយកម្លាំងនិងវឌ្ឍនភាពនៃប្រព័ន្ធផ្ដាច់ការលោក Motegi ក៏បានគូបញ្ជាក់ថា Washington និង Tokyo បានឯកភាពថាសកម្មភាពរបស់ចិនដែលមិនស្របនឹងបទបញ្ជាអន្តរជាតិដែលមានស្រាប់កំពុងបង្ហាញបញ្ហាផ្សេងៗប្រឆាំងទៅនឹងសម្ព័ន្ធមិត្តជប៉ុនអាមេរិកនិងសង្គមអន្តរជាតិទាំងមូលលោក Motegi ក៏បាននិយាយថាសហរដ្ឋអាមេរិកនិងជប៉ុន
ប្រឆាំងនឹងការប៉ុនប៉ងណាមួយដើម្បីផ្លាស់ប្ដូរស្ថានភាពបច្ចុប្បន្ននៅក្នុងតំបន់រួមទាំងសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងផងដែរលោកក៏បានចែករំលែកនៅការព្រួយបារម្ភយ៉ាងខ្លាំងទាក់ទងទៅនឹងច្បាប់ឆ្មាំឆ្នេរសមុទ្ររបស់ចិនដោយយោងទៅលើច្បាប់ចិនដែលបានអនុម័តកាលពីខែកុម្ភៈដោយអនុញ្ញាតឲ្យឆ្មាំសមុទ្ររបស់ខ្លួនបាញ់ទៅលើនាវាបរទេសចូលក្នុងដែនទឹកសមុទ្រចិនខាងត្បូងដែលមានចំនួនលោកបានបន្ថែមថាសហរដ្ឋអាមេរិកបានបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការជួយជប៉ុនការពារកោះសេនកាគុជាបណ្ដាកោះដែលមានចំនួននៅសមុទ្រចិនខាងកើតដែលហៅថាកោះយ៉ាយុនិងអះអាងថាជារបស់ខ្លួនដល់ឡែកនៅនាំពាក្យក្រសួងការបរទេសចិនលោកសែវលីជៀនបាននិយាយថាការជជែករវាងអាមេរិកនិងជប៉ុនគួរតែជួយបង្កើនការយោគយល់គ្នានិងការទុកចិត្តគ្នាទៅវិញទៅមកក្នុងចំណោមប្រទេសក្នុងតំបន់និងមិនគួរកំណត់គោលដៅឬបំផ្លាញផលប្រយោជន៍ភាគីទី3ណាមួយឡើយសហភាពអឺរ៉ុបបានគម្រាមហាមឃាត់ការនាំចេញវ៉ាក់សាំងការពារ COVID-19 ទៅអង់គ្លេសដើម្បីការពារកម្រិតខ្វះខាតសម្រាប់ប្រជាជនរបស់ខ្លួនដែលប្រឈមនឹងរលករាតត្បាតទី3ដែលនឹងបង្កមហន្តរាយដល់ផែនការនៅក្នុងការធ្វើដំណើរឡើងវិញនារដូវក្តៅនេះជាមួយនឹងចំនួននៃការស្លាប់ដោយសារ COVID-19 នៅក្នុងសហភាពអឺរ៉ុបមានចំនួន 55,000 នាក់ប្រធានសហភាពអឺរ៉ុបលោកស្រី Ursula von der Leyen បានមានប្រសាសន៍ថាស្ថានភាពជំងឺរាតត្បាតកាន់តែអាក្រក់ទៅយើងស្ថិតនៅក្នុងវិបត្តិនៃសតវត្សនេះហើយយើងត្រូវពន្លឿនអត្រាចាក់វ៉ាក់សាំងលោកស្រីបន្តថាលំហូរនៃវ៉ាក់សាំងមានភាពរលូនជាមួយសហរដ្ឋអាមេរិកប៉ុន្តែមានការខកចិត្តចំពោះកង្វះនៃការចែកចាយពី AstraZeneca នៅក្នុងចក្រភពអង់គ្លេសវ៉ាក់សាំងចំនួន10លានដូសត្រូវបាននាំចេញពីអឺរ៉ុបទៅកាន់អតីតរដ្ឋជាសមាជិករបស់យើងលោកស្រីបានបន្ថែមថាប្រសិនបើស្ថានភាពនេះមិនផ្លាស់ប្ដូរទេយើងនឹងត្រូវឆ្លុះបញ្ចាំងពីវិធីធ្វើឲ្យការនាំចេញទៅប្រទេសផលិតវ៉ាក់សាំងពឹងផ្អែកលើកម្រិតនៃភាពចំហរបស់ពួកគេយើងនឹងឆ្លុះបញ្ចាំងថាតើការនាំចេញទៅកាន់ប្រទេសដែលមានអត្រាការចាក់វ៉ាក់សាំងខ្ពស់ជាងយើងនៅមានសមមាត្រនៅឡើយទេភ្លាមៗនោះរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោកដុំមីនីក រ៉េមបានឆ្លើយតបទៅវិញដោយចោទប្រកាន់គណៈកម្មាធិការអឺរ៉ុបជារឿងនយោបាយនិងអំពាវនាវឲ្យមានការពន្យល់បន្ទាប់ពីរាជរដ្ឋាភិបាលអង់គ្លេសបានទទួលការធានាថាសហភាពអឺរ៉ុបមិនមានចេតនាទប់ស្កាត់ការនាំចេញដែលស្ថិតនៅក្នុងកិច្ចសន្យានោះទេលោកដុំមីនីរ៉ាំបាននិយាយថាខ្ញុំគិតថាវាត្រូវការពន្យល់ខ្លះពីព្រោះពិភពលោកកំពុងឃ្លាំមើលយើងរំពឹងថាគណៈកម្មការនឹងគោរពគ្រប់គ្រងតាមកិច្ចសន្យានៅថ្ងៃពុធនេះប្រទេសរុស្ស៊ីបានពណ៌នាការចាត់ប្រកាន់ពីភ្នាក់ងារស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកដែលថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ទំនងជាបានដឹកនាំកិច្ចប្រឹងប្រែងដើម្បីបង្វែរការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020ទៅឲ្យលោក Donald Trump ថាជារឿងដែលគ្មានមូលដ្ឋានរបាយការណ៍ដែលមានចំនួន15ទំព័រចេញផ្សាយដោយការិយាល័យប្រធានមន្ទីរស៊ើបការជាតិបន្ថែមលើការចាត់ប្រកាន់ជាយូរមកហើយដែរថាមានវរៈសេនីយ៍ឯកកំពូលមួយចំនួនរបស់លោក Trump បាននឹងកំពុងតែចូលដៃជាមួយនឹងទីក្រុងមូស្គូតាមរយៈការពង្រីកពាក្យបណ្ដឹងដែលបានធ្វើឡើងប្រឆាំងនឹងបេក្ខជន Joe Biden នៅពេលនោះដោយអ៊ីស្រាអែលជនអ៊ុយក្រែនដែលជាប់តាក់ទងនឹងរុស្ស៊ីនៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី3ខែវិច្ឆិកាជាការឆ្លើយតបស្ថានទូតរុស្ស៊ីប្រចាំអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅលើ Facebook ថាឯកសាររៀបចំដោយក្រុមភ្នាក់ងារស៊ើបការសម្ងាត់សហរដ្ឋអាមេរិកគឺជាសំណុំនៃការចាត់ប្រកាន់គ្មានមូលដ្ឋានប្រឆាំងនឹងប្រទេសរុស្ស៊ីចំពោះការជ្រៀតជ្រែកក្នុងដំណើរការនយោបាយនៅក្នុងស្រុករបស់អាមេរិកសេចក្តីសន្និដ្ឋាននៃរបាយការណ៍ស្តីពីប្រទេសរុស្ស៊ីធ្វើប្រតិបត្តិការដាក់ឥទ្ធិពលនៅអាមេរិកត្រូវបានបញ្ជាក់តែឯងដោយភាពជឿជាក់នៃសេវាកម្មស៊ើបអង្កេតសម្ងាត់នៃភាពសុចរិតដោយខ្លួនឯងតែប៉ុណ្ណោះមិនមានភស្តុតាងជាក់លាក់ណាមួយនៃការអះអាងបែបនេះត្រូវបានផ្ដល់ឲ្យនោះទេយោងតាមប្រភពចំនួន3នៅក្នុងលក្ខខណ្ឌអាណាមឹងបាននិយាយកាលពីថ្ងៃអង្គារសប្តាហ៍នេះបានឲ្យដឹងថាទីក្រុង Washington ត្រូវបានគេរំពឹងថានឹងដាក់ទណ្ឌកម្មទៅលើទីក្រុងមូស្គូឲ្យបានឆាប់នៅសប្តាហ៍ក្រោយដោយសារតែមានការចោទប្រកាន់នេះទណ្ឌកម្មទាំងនេះក៏អាចដោះស្រាយការហែងតាមអ៊ីនធឺណិតដែលបានចោទរុស្ស៊ីពីការប្រើប្រាស់ក្រុមហ៊ុន SolarWinds របស់អាមេរិកដើម្បីជ្រៀតជ្រែកចូលបណ្ដាញរដ្ឋាភិបាលអាមេរិកផងដែរ
តែដោយឡែកខាងរុស្ស៊ីបានបដិសេធថាមិនមានការពាក់ព័ន្ធនឹងការហែកនោះទេសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់រុស្ស៊ី4រូបរួចមកហើយកាលពីដើមខែនេះជុំវិញការប្រព្រឹត្តរបស់ទីក្រុងមូស្គូទៅលើអ្នកនយោបាយប្រឆាំងលោកអេលីអៃណាវ៉ានីហើយវាគឺជាអ្វីមួយដែលទីក្រុងមូស្គូចាត់ទុកថាជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្លួនដែលមិនអាចទទួលយកបាននៅថ្ងៃពុធនេះស្ថានទូតរុស្ស៊ីប្រចាំទីក្រុង Washington បានចោទប្រកាន់អាមេរិកថាបានព្យាយាមបង្ខូចមុខមាត់ប្រទេសរុស្ស៊ីនិងស្ដីបន្ទោសអ្នកដទៃចំពោះបញ្ហារបស់ខ្លួនស្ថានទូតបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដដែលថាយើងបញ្ជាក់ថាទីក្រុង Washington បន្តអនុវត្តការទូន Megaphone Diplomacy ជាមួយនឹងគោលដៅសំខាន់គឺដើម្បីរក្សារូបភាពអវិជ្ជមានរបស់រុស្ស៊ីនិងដើម្បីស្ដីបន្ទោសអ្នកខាងក្រៅពីបទបង្កអស្ថិរភាពក្នុងប្រទេសខ្លួនសេចក្តីថ្លែងការណ៍បន្ថែមថាអកប្បកិរិយារបស់រដ្ឋបាលស្ទើរតែមិនត្រូវគ្នាទៅនឹងក្រុមអ្នកជំនាញប្រកបដោយការគោរពដែលយើងបានស្នើឡើងសម្រាប់ការសន្ទនានៅក្នុងការស្វែងរកដំណោះស្រាយចំពោះបញ្ហាបន្ទាន់បំផុតតតែសោះសកម្មភាពរបស់ទីក្រុង Washington មិនអាចនាំទៅរកការធ្វើឲ្យប្រក្រតីនៃទំនាក់ទំនងទ្វេភាគីបាននោះទេប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ទំនងជាដឹកនាំកិច្ចខិតខំប្រឹងប្រែងមួយដោយទីក្រុងមូស្គូដើម្បីព្យាយាមបង្វែរការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020ទៅឲ្យលោក Donald Trump នេះបញ្យងតាមរបាយការណ៍ស៊ើបអង្កេតសម្ងាត់អាមេរិកចេញផ្សាយកាលពីថ្ងៃអង្គារដែលបានភ្ជាប់វិមានក្រំឡាំងទៅនឹងសម្ព័ន្ធមិត្តរបស់អតីតប្រធានាធិបតីរបាយការណ៍ដែលមានចំនួន15ទំព័រចេញផ្សាយដោយការិយាល័យប្រធានមន្ទីរស៊ើបការជាតិបន្ថែមលើការចោទប្រកាន់ជាយូរមកហើយដែរថាមានវីរៈសេនីយ៍ឯកកំពូលមួយចំនួនរបស់លោកត្រាំបាននឹងកំពុងលូកដៃជាមួយក្រុងមូស្គូតាមរយៈការពង្រីកពាក្យបណ្ដឹងដែលបានធ្វើឡើងប្រឆាំងទៅនឹងបេក្ខជនโจ Biden នៅពេលនោះដោយអិសរាជជនអ៊ុយក្រែនដែលជាប់តាក់ទងទៅនឹងរុស្ស៊ីនៅក្នុងការបោះឆ្នោតកាលពីថ្ងៃទី3ខែវិច្ឆិការបាយការណ៍ក៏បានបន្ថែមការរកឃើញថ្មីដែរថាលោកពូទីនថែមទាំងឃ្លាំមើលឬយ៉ាងហោចណាស់បានអនុម័តលើការជ្រៀតជ្រែកក្នុងការបោះឆ្នោតដើម្បីផ្ដល់ផលប្រយោជន៍ដល់លោកត្រាំទៀតផងចំពោះការរកឃើញអំពីទូនីតិរបស់លោកពូទីនទំនងជាទទួលបានការយកចិត្តទុកដាក់ជាពិសេសក្នុងការផ្ដល់ការសន្និដ្ឋានរបស់របាយការណ៍នោះថាបុគ្គលដែលគ្រប់គ្រងដោយរុស្ស៊ីដូចជាសមាជិកសភាអ៊ុយក្រែនលោក Andriy Derkach បានជ្រើសរើសអិសរាជជននយោបាយអាមេរិកដែលមិនបញ្ចេញឈ្មោះសម្រាប់ចូលរួមនៅក្នុងយុទ្ធនាការរបស់ពួកគេគឺដើម្បីបំផ្លាញកេរ្តិ៍ឈ្មោះរបស់លោក Biden និងកូនប្រុសរបស់លោកគឺលោក Robert Hunter Biden នៅក្នុងរបាយការណ៍ដែលមានឈ្មោះលោក Derkach បានជួបជាមួយមេធាវីរបស់លោក Trump គឺលោក Rudy Giuliani នៅក្នុងឆ្នាំ2019ដែលគឺជាមនុស្សម្នាក់ដែលចលនារបស់ពួកគេត្រូវបានគេតាមដានប្រសិនបើមិនបានដឹកនាំដោយលោកពូទីនទេនោះក្នុងរបាយការណ៍ក៏បានរៀបរាប់ថាលោកពូទីនបានតាមពិនិត្យមើលលើសកម្មភាពរបស់ Andriy Derkach ផងដែរហើយបន្ថែមលើនេះមន្ត្រីជាន់ខ្ពស់ដទៃទៀតក៏បានចូលរួមក្នុងកិច្ចប្រឹងប្រែងបង្កឥទ្ធិពលលើការបោះឆ្នោតរបស់រុស្ស៊ីផងដែរដែលរួមទាំងមន្ត្រីសន្តិសុខជាតិជាន់ខ្ពស់និងភ្នាក់ងារស៊ើបការណ៍សម្ងាត់ដែលជាអ្នកដែលអាចត្រូវបានវិតម្លៃថានឹងមិនធ្វើសកម្មភាពណាមួយដោយគ្មានការទទួលបានការយល់ព្រមពីលោកពូទីននោះទេទោះជាយ៉ាងណាក៏ដោយអ្នកប្រជាធិបតេយ្យលោក Biden បានផ្ដួលលោកត្រាំដែលជាគណបក្សសាធារណរដ្ឋហើយបានក្លាយជាប្រធានាធិបតីនៅខែមករាលោក Robert Mueller ភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកនិងជាអតីតអ្នកប្រឹក្សាពិសេសធ្លាប់បានធ្វើការសន្និដ្ឋានថារុស្ស៊ីក៏ធ្លាប់បានធ្វើសកម្មភាពជ្រៀតជ្រែកលើការបោះឆ្នោតអាមេរិកនៅឆ្នាំ2016ផងដែរដើម្បីលើកកម្ពស់បេក្ខភាពរបស់លោកត្រាំជាមួយនឹងយុទ្ធនាការឃោសនាដែលមានបំណងធ្វើបាបគូប្រជែងប្រជាធិបតេយ្យលោកស្រី Hillary Clinton លោក Mueller បានរកឃើញទំនាក់ទំនងយ៉ាងទូលំទូលាយរវាងយុទ្ធនាការរបស់លោកត្រាំនិងរុស្ស៊ីនៅពេលដែលលោកត្រាំនៅជាប្រធានាធិបតីលោកក៏បានប្រឈមមុខនឹងសំណួរអំពីទំនាក់ទំនងនៃសហការីរបស់គាត់ជាមួយអិសរាជជនដែលមានទំនាក់ទំនងជាមួយរុស្ស៊ីនិងរុស្ស៊ីនៅអ៊ុយក្រែនផងដែរហើយគួររំលឹកថាតំណាងរាស្ត្រអាមេរិកបានបោះឆ្នោតទម្លាក់លោកត្រាំនៅឆ្នាំ2019ជាលើកទី1លើការចោទប្រកាន់ដែលកើតឡើងពីសំណើរបស់គាត់ដែលសុំឲ្យអ៊ុយក្រែនស៊ើបអង្កេតគ្រួសាររបាយការណ៍ស៊ើបការណ៍សម្ងាត់អាមេរិកក៏បានរកឃើញការប៉ុនប៉ងបរទេសផ្សេងទៀតដើម្បីបង្វែរស្មារតីអ្នកបោះឆ្នោតអាមេរិកនៅឆ្នាំ2020ដែលរួមទាំងយុទ្ធនាការ Multi-Pronged Covert Influence Campaign ដោយប្រទេសអ៊ីរ៉ង់ក្នុងគោលបំណងដើម្បីកាត់បន្ថយការគាំទ្រទៅលើលោកត្រាំក្នុងនាមជាប្រធានាធិបតីលោកត្រាំបានទាញសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរអន្តរជាតិជាមួយអ៊ីរ៉ង់និងដាក់ទណ្ឌកម្មថ្មីជាបន្តបន្ទាប់សេណារីយ៉ូនៃការជ្រៀតជ្រែករបស់ចិន
របាយការណ៍នេះក៏បានវាយបកប្រឆាំងទៅនឹងសេណារីយ៉ូដែលបង្កើតឡើងដោយសម្ព័ន្ធមិត្តរបស់លោកត្រាំដែលថាប្រទេសចិនកំពុងជ្រៀតជ្រែកតាមរយៈលោក Biden ដែលនេះសន្និដ្ឋានបានថាទីក្រុងប៉េកាំងមិនបានពង្រីកកិច្ចប្រឹងប្រែងជ្រៀតជ្រែកឡើយប្រទេសចិនបានស្វែងរកស្ថិរភាពនៅក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយសហរដ្ឋអាមេរិកនិងមិនបានមើលលទ្ធផលនៃការបោះឆ្នោតណាមួយដែលថាជាគុណសម្បត្តិគ្រប់គ្រាន់សម្រាប់ប្រទេសចិនដើម្បីប្រថុយហើយវានឹងប្រឈមហានិភ័យប្រសិនបើត្រូវបានចាប់ខ្លួនក្រៅពីនេះមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថាពួកគេក៏បានមើលឃើញពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសគូបាវេណេស៊ុយអេឡានិងក្រុមសកម្មប្រយុទ្ធលីបង់ Hezbollah ដើម្បីមានឥទ្ធិពលលើការបោះឆ្នោតផងដែរបើទោះបីជាទូទៅវាត្រូវបានវិតម្លៃថាពួកគេមានទំហំតូចជាងរុស្ស៊ីនិងអ៊ីរ៉ង់ក៏ដោយនោះដល់ឡែកស្ថានទូតរុស្ស៊ីចិនអង្គុយបាននៅទីក្រុង Washington មិនបានឆ្លើយតបសារភ្លាមៗដើម្បីស្វែងរកការអធិប្បាយនោះទេចំណែកពេលសកម្មអ៊ីរ៉ង់ទៅកាន់អង្គការសហប្រជាជាតិនិងក្រសួងព័ត៌មានវេណេស៊ុយអេឡាក៏មិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអធិប្បាយដែរទីក្រុងមូស្គូទីក្រុងប៉េកាំងនិងតេហឺរ៉ង់បានបដិសេធរាល់ការចោទប្រកាន់ពីបទរំលោភបំពានតាមអ៊ីនធឺណិតនិងការជ្រៀតជ្រែកក្នុងការបោះឆ្នោតរបាយការណ៍បានវិតម្លៃថាមេដឹកនាំរុស្ស៊ីរំពឹងថាលោកត្រាំនឹងឈ្នះលើការបោះឆ្នោតឡើងវិញទោះបីដឹងថាគោលនយោបាយរដ្ឋបាលខ្លះរបស់គាត់ប្រឆាំងនឹងរុស្ស៊ីក៏ដោយរបាយការណ៍សង្កត់ធ្ងន់ថាពួកគេមានទំនុកចិត្តខ្ពស់ចំពោះការវិតម្លៃនេះបន្ថែមលើនេះយោងតាមរបាយការណ៍ដដែលបានឲ្យដឹងថាទូនីតិសំខាន់មួយត្រូវបានដើរតួដោយបុរសម្នាក់ទៀតដែលមានទំនាក់ទំនងស៊ើបការសម្ងាត់របស់រុស្ស៊ីគឺលោក Konstantin Kilimnik ហើយរបាយការណ៍និយាយថាលោក Kilimnik និងលោក Dakach បានជួបគ្នានិងផ្ដល់សម្ភារៈដល់មនុស្សដែលមានទំនាក់ទំនងជាមួយលោកត្រាំដើម្បីជំរុញឲ្យមានការស៊ើបអង្កេតជាផ្លូវការហើយលោក Dakach បានបញ្ចេញសារសម្លេងចំនួន4ដើម្បីព្យាយាមដាក់បន្ទុកលោក Biden ថាបានព្យាយាមការពារកូនប្រុសគាត់គឺលោក Hunter ពីការស៊ើបអង្កេតពុករលួយនៅអ៊ុយក្រែនចំណែកលោក Rudy Giuliani អតីតអភិបាលក្រុង New York ក៏ជាមនុស្សម្នាក់ស្ថិតក្នុងចំណោមអ្នកដែលជួយជំរុញលើការអះអាងបែបនេះដែរលោកគូបញ្ជាក់ថាលោក Kilimnikគឺជាសហការីរបស់លោក Paul Manafort ដែលបានបម្រើការជាប្រធានយុទ្ធនាការឃោសនាឆ្នាំ2016របស់លោកត្រាំហើយកាលពីឆ្នាំមុនលោកត្រាំបានលើកលែងទោសឲ្យលោក Manafort ចំពោះការផ្ដន់ទាទោសព្រហ្មទណ្ឌដែលបណ្ដាលមកពីការស៊ើបអង្កេតរបស់លោក Mueller ភ្នាក់ងាររុស្ស៊ីក៏បានព្យាយាមហែកក្រុមហ៊ុនបុតសម្ព័ន្ធរបស់ក្រុមហ៊ុនថាមពលអ៊ុយក្រែន Burisma ផងដែរទំនងជាប៉ុនប៉ងដើម្បីប្រមូលព័ត៌មានដែលតាក់ទងទៅនឹងក្រុមគ្រួសាររបស់ប្រធានាធិបតីលោក Biden ខណៈដែលលោក Hunter Biden បានបម្រើការជាក្រុមប្រឹក្សាភិបាលរបស់ Burisma នោះក្នុងរបាយការណ៍ក៏បានរៀបរាប់ថាដោយក្នុងការបោះឆ្នោតឆ្នាំ2016ដែររោងចក្រ Troll រុស្ស៊ីដែលគេស្គាល់ថាជាទីភ្នាក់ងារស្រាវជ្រាវអ៊ីនធឺណិតបានជំរុញឲ្យមានរឿងរ៉ាវប្លែកៗនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមអំពីលោក Biden និងអ្នកប្រជាធិបតេយ្យដែលបានត្អូញត្អែរិះគន់អំពីការត្រួតពិនិត្យដោយក្រុមហ៊ុនបច្ចេកវិទ្យាហើយវាក៏បានស្វាស្វែងពង្រឹងការបែកបាក់របស់អាមេរិកទៅលើបញ្ហាយុត្តិធម៌ពូជសាសន៍ឲ្យកាន់តែធ្ងន់ធ្ងរផងដែរនាំមកជូនដោយ Vychem ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា